បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel រៀននៃទីសាជាថ្មីម្ដងទៀតតោះថ្ងៃនេះយើងរៀនឲ្យ detail តែម្ដងអំពីអ្វីទៅដែលមាននៅក្នុង system unit តោះឥឡូវយើងបើកមកអូខេ system unit យើងវាមានផ្ទុក2គឺទី1គឺ tool ឬមួយក៏ជា hardware មួយដែលមាននៅក្នុង system unit ហើយនៅមួយទៀតគឺជា software ដែលមាននៅក្នុង system unit អញ្ចឹងនៅក្នុង system unit យើងវាមានផ្ទុកដោយ motherboard គឺជាបន្ទះក្តារអេឡិចត្រូនិកណែដែលសំខាន់នៅក្នុងការគ្រប់គ្រងកុំព្យូទ័ររបស់យើងណែហើយមួយទៀតនេះគឺជា motherboard ដែលហៅថា mainboard ហ្នឹងណាវាមានច្រើននៅក្នុងហ្នឹងវាមានដូចជា PCI bus នេះ PCI bus វាមាន ACP slot នេះ ACP slot ណាហើយនឹងមាន board device នេះនៅលើហ្នឹងហើយនឹងមាន processor នេះហើយនឹង RAM ណានេះដែលមាននៅក្នុងលើ motherboard ហ្នឹងហើយវាមានអានេះគឺ IDE ណាត្រា .IDE នេះ IDE អានេះតូចជាង IDE ទៀតគេហៅគេ floppy drive ណាវាខ្សែ IDE ទេប៉ុន្តែតូចជាង floppy drive ហ្នឹងហើយអានេះគឺគេហៅថា post display ណាណាវាមាននៅក្នុងទាំងអស់អញ្ចឹងអានេះគេហៅថា motherboard ណាចឹងដើម្បីដឹងពីចំណុចថាស្អីគេ RAM ស្អីគេ CPU យើងតទៅមុខទៀតអូខេឥឡូវយើងមើលមកចំណុចទី2គេថា CPU ដែលពាក្យពេញវាគឺ Central Processing Unit គឺជាអ្នកដែលសំខាន់បំផុតក្នុងបណ្ដាលឧបករណ៍ទាំងអស់ព្រោះវាជាខួរក្បាលរបស់កុំព្យូទ័រហើយវាមានតួនាទីដំណើរការទិន្នន័យគ្រប់កិច្ចប្រតិបត្តិការទាំងអស់គឺគេហៅឈ្មោះវាម្យ៉ាងទៀតថា Processor ណាហ្នឹងហើយCPU នេះជា Central Processor Unit ចឹងអានេះវាមានសារៈសំខាន់ជាងគេដោយសារតែសម័យពីមុនគេប្រើថា call to do អីគេ do call អញ្ចឹងណាឬក៏ i Intel Celeron ស្អីហ្នឹងហ្នឹងហើយនេះប្រភេទ CPU អានេះខាងលើអានេះខាងក្រោមវាហ្នឹងហើយចំណុចមួយទៀតអានេះនៅលើដែលវាមាននៅក្នុងនៅលើ board ណាដែលត្រូវភ្ជាប់ជាមួយ board RAM គឺ random access memory គឺជាអង្គចងចាំដែលធ្វើការជាមួយនឹង CPU ប្រើផ្ទុកឬ data ក្នុងរយៈពេលឬវាជាមិនដោះសន្នតែ data នឹងបាត់ទៅវិញនៅពេលម៉ាស៊ីនយើងបានបាត់អញ្ចឹងត្រង់ចំណុចនេះគេចង់និយាយថាវាជាអង្គចងចាំមួយដែរប៉ុន្តែឧទាហរណ៍ថាពេលយើងបើកយើងវាយឯកសារមកអាវីដែលយើងកំពុងតែ store លើនឹងគឺយើងអត់ទាន់ store នៅលើ storage របស់យើងនៅលើ hard disk ទេគឺយើង store នៅលើ RAM នឹងឯងណាដែលកំពុងបើកយើងដូចខ្ញុំកំពុងបើកនៅពេលដាច់ភ្លើងគឺវាបាត់តែម្ដងទិន្នន័យនឹងណាទិន្នន័យនឹងណាទិន្នន័យទាំងអស់នោះហើយនេះគឺជារ៉េមបាទរ៉េមឥឡូវមានច្រើនប្រភេទវាមានតង DDR1 DDR2 វាមានច្រើនទៅទៀតណាហ្នឹងហើយ DDR4 អីទាំងនេះឥឡូវចូលដល់ hard disk គឺជាឧបករណ៍សម្រាប់ hard disk ឬក៏ HDD ហ្នឹងហ្នឹងហើយគេស្គាល់ HDD hard disk គឺជាឧបករណ៍សម្រាប់រៀបចំនិងរក្សាទិន្នន័យទាំងអស់នៅក្នុងម៉ាស៊ីនហ្នឹងហើយមានន័យថាវាអាចផ្ទុកទាំងអស់ទាំងឯកសារទាំងវីដេអូទាំងអស់នៅលើម៉ាស៊ីនរបស់យើងនេះគឺជាទម្រង់ hard disk laptop hard disk desktop ហើយ hard disk ឥឡូវគឺគេប្រើជាលក្ខណៈដូចជា SSD ដូចខ្ញុំកំពុងប្រើទីទៀតខ្ញុំនឹងប្រាប់របៀប check តើ hard disk SSD ហ្នឹងវាចេញយ៉ាងម៉េច hard disk ធម្មតាហ្នឹងតើវាចេញយ៉ាងម៉េចណាអូខេនេះគឺជាទម្រង់ hard disk ធម្មតាវាមិនមែនជា SSD ទេ SSD ទម្រង់វាស្រដៀងជាមួយនឹង memory card របស់យើងហ្នឹងណាហ្នឹងហើយ memory ទូរស័ព្ទអញ្ចឹងโอเคឥឡូវយើងចូលដល់មួយទៀតគឺចំណុច floppy drive គឺជាឧបករណ៍ផ្ទុកទិន្នន័យខ្នាតតូចដែលវាមានសមត្ថភាពមិនចាញ់ឧបករណ៍ដទៃទៀតឡើយស្ទើរតែគ្រប់ mainboard តែងតែមាន floppy drive មានន័យថាសម័យ floppy drive នេះវាតែងតែមានហើយប៉ុន្តែរហូតដល់2019យើងនេះគឺគេបែរជាគេមិនដាក់ទេដោយអត់មានទេណាហ្នឹងហើយដោយអត់មានទេទោះបីតែមានក៏គេមិនសូវប្រើព្រោះអានេះគ
ហៅ disket ណានេះឈ្មោះវាគឺ disket នេះនេះហើយនេះ CD floppy សម្រាប់ចាក់ disket ហ្នឹងឯងដែល disket ហ្នឹងវាមានទំហំតូចណាមានទំហំតូចប៉ុន្តែខ្ញុំអត់ចាំទំហំវាទេប៉ុន្តែទំហំវាដឹងតែតូចហើយហ្នឹងយើងអាចដាក់ CV ដាក់រូបថតបានណាតែមិនអាចលុបវាបានទេណាលុបវាអត់កើតទេប៉ុន្តែមានអាចខ្លះលុបបានហើយណាណាយគេធ្វើមកដូច DVD អញ្ចឹង DVD វាមានរីរាយនិង DVD តារាយតាទេទេណាហើយវាលុបបាននិងលុបបានដូចគ្នាហើយមួយទៀតនឹងចូលដល់ចំណុចបន្ទាប់នេះគឺគេហៅថា power supply unit វាមានទួនាទីគ្រប់គងចរន្តអគ្គិសនីទៅគ្រប់ hardware ទាំងអស់មានន័យថា assistant unit នឹងគឺទាំង desktop ទាំង laptop វាមានទាំងអស់ណាក្រុមមួយតូចមួយធំប៉ុណ្ណឹងហើយត្រង់កន្លែងនេះគឺគេចង់និយាយថា system power supply នេះគឺសម្រាប់ចែកចាយភ្លើងទៅឲ្យ main board និង main board គ្រប់ board ទាំងអស់វាចែកចាយទៅឲ្យទាំងអស់ឥឡូវយើងចូលដល់ចំណុចបន្ទាប់ទៀតនេះគឺ CD room គេហៅថា CD drive CD drive compact disk read only memory ដែលមានទំហំ700មេនេះ700មេកាបៃគឺជា drive មួយសម្រាប់ប្រើ CD ហើយវាមានតួនាទីឲ្យយើងបញ្ចូលកម្មវិធីផ្សេងៗរបស់ computer game ចាក់ចម្រៀងបានធម្មតាដូចយើងចាក់ VCD ដូចយើងចាក់ចម្រៀងជាងក្រៅគីលេងគឺយើងអាចចាក់លើនឹងបានណាហ្នឹងហើយហើយនេះគឺជាថា CD របស់យើងហើយនេះគឺfloppy disk សម្រាប់ឲ្យយើងចាក់ហ្នឹងហើយអូខេហើយឥឡូវមួយទៀតនេះគឺ CD rewrite CD rewrite នេះអានេះគឺ DVD វាបានតារាយទេតែ CD rewrite ហ្នឹងគឺវាអាចរាយបានណា rewrite មានន័យថាអាច read ហើយរាយទៀតចង់និយាយអញ្ចឹងនេះអាចហៅ CD writer ឬក៏ CD burner CD recorder ក៏បានដែរវាមានលក្ខណៈប្រភេទនឹង CD room ដែលវាមានលក្ខណៈល្អជាងត្រង់ថាវាអាចថតចម្លងពីណាថា CD មួយទៅថា CD មួយទៀតបានណាអាហ្នឹងគេហៅថា CD ធម្មតានិង CD read write និង CD write ហ្នឹងហើយណាទីទៀតយើងនឹងរៀនបឺនឌីសរៀនអីទាំងអស់ណាហើយមួយទៀតនឹងចូលដល់ចំណុចបន្ទាប់គឺ DVD read write DVD room file វាដូចគ្នាហ្នឹងណាវាមិនខុសគ្នាទេក្រណពាក DVD មក Digital Video Disc ណាដូចនេះឈ្មោះ DVD Drive គឺជា Drive ដែលអ្នកប្រើប្រាស់ចាក់ DVD បំណោះប៉ុន្តែ DVD យើងត្រូវចាំថាកាសែត DVD มันអាចយកទៅចាក់លើ CD បានទេតែចំពោះ CD វិញគឺអាចចាក់លើក្បាល DVD បានណាត្រូវចាំណាហ្នឹងហើយនេះអានេះសម្រាប់ Rewrite នេះបឺនបានណាយើងអាចបឺនបានដល់ Rewrite គឺបឺនបានហើយឥឡូវយើងចូលដល់ចំណុចមួយទៀតគឺ Keyboard Keyboard គឺជាឧបករណ៍សម្រាប់បញ្ចូលនូវព័ត៌មានណាអានេះប្រើយើងយកជាងគេគឺភ្ជាប់ទៅនឹងកុំព្យូទ័រគឺមានតែបញ្ចូលវាអត្តមតធ្វើលិខិតស្នាមគឺយើងត្រូវបញ្ចូលនៅលើ keyboard តែបើយើងអត់ keyboard កុំព្យូទ័រយើងចង់សើចយើងក៏អត់ចេញដែរណាយើងពិបាកក្នុងការបញ្ចូលហើយចំណុចបន្ទាប់នេះគឺ mouse mouse គឺជាឧបករណ៍បញ្ចូលព័ត៌មានដូចគ្នាវាអាចប្រើជ្រើសរើសយកអ្វីមួយនៅលើអេក្រង់ណា mouse នោះវាមានច្រើនប្រភេទណាគឺវាមាន mouse wireless មាន mouse ខ្សែណាហើយមាន mouse USB ទៀតណាហើយ mouse slot ធម្មតាហ្នឹងហើយនេះប្រភេទម៉ៅហើយមួយទៀតចំណុចចុងក្រោយគឺ monitor គឺជាឧបករណ៍សម្រាប់បង្ហាញព័ត៌មានឲ្យយើងមើលឃើញដែលកំពុងធ្វើការងារជាមួយនឹងម៉ាស៊ីនកុំព្យូទ័ររបស់យើងពាក្យបញ្ជានឹងទិន្នន័យអាចមើលឃើញនៅលើអេក្រង់ monitor ដោយនឹងសកម្មភាពដែលកំពុងអនុវត្តមានន័យថានេះដូចខ្ញុំកំពុងតែមើលហ្នឹងគឺជាកម្មជា monitor ហ្នឹងហើយអូខេចំពោះ printer ចំពោះអីគឺជាខាងក្រៅទេអូខេអញ្ចឹងការណែនាំអំពី detail របស់កុំព្យូទ័រគឺមានតែប៉ុណ្ណឹងជួបគ្នាជាមួយក្រុមអាចវីដេអូក្រោយទៀតបាទ